អ្នកទាំងអស់គ្នាថ្ងៃនេះយើងមានផលិតផលថ្មីមួយពី Tronsmart គឺប្រភេទ Open Ear Wireless Headphone model Open Fly 2 Pro។ យើងទៅមើលវីដេអូបានបងប្អូនគ្នានេះគឺជាក្រដាសណែនាំជាមួយនឹងខ្សែសាក USB A ទៅ USB C ពីប្រអប់កាសប្រអប់កាសនេះគឺយើងសាកថ្មតាម USB C យើងប្រើពេល2ម៉ោងគឺយើងសាកមកពេញហើយយើងអាចប្រើបានរហូតដល់40ម៉ោងសម្រាប់គ្រាប់កាសគឺយើងប្រើបាន10ម៉ោងជាមួយនឹងកម្រិតសំឡេង50ទៅ60%បើសិនបងប្អូនប្រើបើខ្លាំងកប់កប់ប្រហែលជាអាចបាន5ទៅ6ម៉ោងដែរซึ่ងចំណុចពិសេសរបស់កាសនេះគឺវាបុកបាសខ្លាំងបុកបាសខ្លាំងមែនតើហ្មងដោយសារ driver របស់វាធំ design បែបនេះគឺយើងអាចពាក់ហាត់ប្រាណឬមួយក៏យើងធ្វើចលនាខ្លាំងខ្លាំងបានដោយសារតែវាមានទម្ងន់នៅខាងក្រោមថ្មវានៅខាងក្រោមនេះហើយយើងពេលដែលយើងពាក់មកគឺវាធ្ងន់អញ្ចឹងពេលដែលយើងរត់ទៅគឺវាអត់អឺជួបចេញពីជាតិទេក្នុង Smart ក៏វាមាន app ផ្ទាល់ខ្លួនដែរគឺយើងអាចប្រើ app ដើម្បី connect កាសនេះបានសម្រាប់ app គឺយើងអាចមើលភាគរយថ្មដែលនៅសល់យើងអាចកំណត់ប៊ូតុងបានមានតែប៊ូតុងយើងអាច double tap double tap ឲ្យវាដូរទៅ next song, previous song ហើយយើងក៏អាចសេរីសលេង bass សេរី podcast classic ឬមួយក៏យើងអាច customize សម្រាប់តម្លៃគឺ56ដុល្លារមានធានាមួយឆ្នាំបើសិនជាបងប្អូនត្រូវការគឺអាចរកបាននៅគ្រប់សាខា UFO Store ទាំងអស់។